ឥឡូវទេសនាហើយណាញោមតើម៉ោង8ហើយ10នាទីទេ10នាទីបានណាបើព្រោះថ្ងៃនេះត្រូវសម្អាតចិត្តសម្អាតកាយសម្អាតវិចារឲ្យវាស្អាតអញ្ចឹងស្អាតហ៎ថាចឹងនិយាយរឿងស្អាតហ្នឹងហើយបានថ្មគេថាឲ្យអារម្មណ៍ខ្លួនឯងហ្នឹងយកយោនិសោមនសិការៈនេះបានគេថាធ្វើទុកក្នុងចិត្តដោយឧបាយប្រាជ្ញាកុំចេះតែឆាប់ជឿកុំចេះតែឆាប់ទទួលព្រះពុទ្ធណាព្រះអង្គទ្រង់មុននឹងព្រះអង្គទោះបីព្រះអង្គមិនទាន់ត្រាស់ដឹងក៏ដោយព្រះអង្គត្រូវមានវិតកៈនិងវិចារៈឃើញទេញាតិញោមមុនអ្វីក៏ដោយមិនមែនតែព្រះអង្គត្រាស់ដឹងជាព្រះពុទ្ធទេមុនព្រះអង្គត្រាស់ដឹងចឹងដែរវិតកៈគឺត្រិះរិះវិចារៈគឺពិចារណាញាតិញោមអញ្ចឹងយើងរៀនតែតាមនឹងទៅវិតកៈសិនទៅត្រិះរិះសិនមកត្រិះរិះហើយវិចារៈមកពិចារណាម្ដងត្រិះរិះរៀលរកឃើញចំណុចហើយពិចារណាថាវាសមហេតុសមផលហើយទៅវាគួរខ្ញុំទៅខឹងជាមួយទេវាអត់មានអីរឿងខ្ញុំសោះអញ្ចឹងនៅស្ងៀមសិនទៅហើយធ្វើខ្លួនឯងជាយោនិសោមនសិការៈណាញាតិញោមណាអើឥឡូវថ្មលើកពីសម្បត្តិមកទេសឲ្យញោមស្ដាប់សម្បត្តិថ្ងៃនេះសម្បត្តិអីខ្លះយើងអាសាលើលោកអាចារ្យឲ្យពោសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិព្រះនិព្វានតើសម្បត្តិនឹងសមជើងបតជើងតនិងស្រអេសម្បត្តិបលីគេថាអញ្ចឹងណាញោមសម្បត្តិបើអញ្ចឹងសម្បត្តិយើងលើតសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិព្រះនិព្វានហើយចុះសម្បត្តិនឹងធ្វើម៉េចបានបានខ្លះរបានតាមលើអ្នកឲ្យពោមិនទាន់ថាត្រូវអាសម្បត្តិនឹងទេសម្បត្តិក្នុងទីនេះមិនយកសម្បត្តិ3នឹងទេយកសម្បត្តិ6មកប្រាប់ញោមសម្បត្តិប្រែថាដល់ព្រមអ្វីដែលមានហើយឥឡូវដូចញោមរាល់ថ្ងៃហ្នឹងគេហៅសម្បត្តិមនុស្សមានហើយមានខ្លួនជាមនុស្សអ្វីដែលមានហើយគេហៅថាជាសម្បត្តិទ្រព្យសម្បត្តិក៏អញ្ចឹងដែរណាដូចសំបីតទូរស័ព្ទមួយដែល live វីដេអូអញ្ចឹងដែរអានេះគេហៅសម្បត្តិរបស់ញោមដែររបស់ញោមអាចារ្យមនេះសម្បត្តិអញ្ចឹងហ៎ញោមអញ្ចឹងអ្វីដែលមានហើយគេហៅថាសម្បត្តិបើអញ្ចឹងឥឡូវនេះអាទេសអ្វីដែលមានហើយនិងអ្វីដែលញោមមិនទាន់មានតើវាមានសម្បត្តិហ្នឹងឯងអត់បើសម្បត្តិប្រែថាដល់ព្រមមានហើយឬក៏ប្រកបព្រមមាន6សម្បត្តិទី1កតិសម្បត្តិញាតិញោមអើយកតិសម្បត្តិនៅសល់ប្រហែលជា10នាទីជាងទៀតហ្នឹងអស់ហើយបើបានន័យថាដល់ព្រមដោយកំណើតទី2កាលសម្បត្តិដល់ព្រមដោយកាលទី3ទេសៈសម្បត្តិដល់ព្រមដោយប្រទេសទី4កុលសម្បត្តិដល់ព្រមដោយត្រកូលទី5ឧបធិសម្បត្តិគឺដល់ព្រមបរិបោដោយអវយវៈរបស់មនុស្សហើយនឹងទី6តដ្ឋិសម្បត្តិដល់ព្រមដោយសមាតដ្ឋិចាំមើលញោមខ្វះមួយណាហើយញោមមានមួយណាហើយញោមមានហើយនៅហើយញោមមិនទាន់មានឬយ៉ាងម៉េចញាតិញោមបើអ
អត់អធិប្បាយយីទេរាប់ដុំដុំហើយចប់ហ្មងហើយទី1កតិសម្បត្តិដល់ព្រមដោយកំណើតកំណើតជាអីកំណើតជាមនុស្សមានហ្នឹងញាតិញោមមានហ្នឹងមានអស្ចារ្យមែនទេញាតិញោមបានហើយជាមនុស្សហ่าមនុស្សស្រឡាងឡាងហ្នឹងញោមមើលឃើញអាត្មាអាត្មាមើលឃើញញោមហ่าមើលឃើញហ่าមនុស្សនេះវាកកើតឡើងមកដោយធាតុទាំង4ទឹកដីភ្លើងខ្យល់គេហៅថាមហាភូតរូបអញ្ចឹងមើលឃើញគ្នាទៅវិញទៅមកជាមហាភូតរូបឃើញហើយឃើញអស់ហើយដឹងគ្នាអស់មើលឃើញច្បាស់ហើយដល់ពេលមហាភូតរូបនេះខ្លាចមិនដឹងតែណាក៏គេយកឧបាទាយរូប24មកជួយបំពាក់នៅមហាភូតរូបក៏ដូចឡានគេធ្វើហើយវាមានគ្រាន់តែមកតួឡានឃើញតើឡានវាអត់ទាន់មានស៊ីផ្លេមិនទាន់មានអាចកូតមិនទាន់មានអាភ្លើងមិនទាន់មានអាខាងក្នុងរបស់គេទំនើបអាមញេអាស្អីអាស្អីមែនទេញោមអញ្ចឹងគេត្រូវយកបំពាក់សិនឥឡូវបំពាក់មើលហើយពាក់ភ្នែកមកគូឲ្យញោមពាក់មាត់អីច្រមុះអីហើយបំពាក់ប្រុសម្ពាក់ស្រីឃើញទេញាតិញោមអដ្ឋិភាវរូបម្ពាក់ស្រីពុរិស័កភាវរូបម្ពាក់ប្រុសឃើញទេញាតិញោមអញ្ចឹងមើលឃើញគ្នានេះគេហៅថាមនុស្សមកនៅញោមដល់ព្រមនៅដល់នៅដល់ហើយមនុស្សហើយហើយមនុស្សនេះណាបើតាមពុទ្ធដីកាព្រះអង្គសម្ដែងមនុស្សសៈបដិលៀបភោមិនងាយទៀតបានមកមនុស្សណែវាលោយត្រង់ហ្នឹងលោយត្រង់មិនងាយបានមកមនុស្សហ្នឹងតាញាតិញោមអូស្ដាប់ធម៌នេះមកចង់ព្រឺរោមញោមអស្ចារ្យណាមនុស្សបើទេវតាអត់ទាន់អស្ចារ្យប្រហែលយើងទេព្រោះទេវតាបានទៅទេវតាពូជរបស់ទេវតាចេញពីមនុស្សទៅតាប្រអិនយ៉ាងណេះណាប្រអិនពូជប្រអិនចេញពីមនុស្សទៅតាព្រំយ៉ាងណេះណាពូជព្រំចេញពីមនុស្សទៅតាចឹងបានគេថាព្រំឯងមិនទាន់លោយដូចខ្ញុំទេព្រោះព្រំឯងចេញពីខ្ញុំទៅដែរប្រអិនណាប្រអិនឯងក៏អត់ទាន់លោយជាងខ្ញុំដែរព្រោះពូជប្រអិនឯងនេះណាចេញពីពូជមនុស្សទៅដែរមែនយោដែរស្ដាប់រឿងមេកមាននុបហ៎ហ្នឹងហើយហ្នឹងក្រែងពូជប្រអិនហ៎ហ្នឹងពូជប្រអិនតាប្រអិនហ្នឹងមកសំអាហ្នឹងកាន់កាន់ហ្នឹងគាត់មនុស្សមិនគាត់ទៅកាន់ប្រអិនដោយសារគាត់មកកាន់ពូជមនុស្សអញ្ចឹងយើងមនុស្សនេះអស្ចារ្យណាព្រះពុទ្ធគ្រប់អង្គញោមសូត្រនៅក្នុងសੰពុទ្ធេដឹងហ៎ថ្វាយបង្គំពុទ្ធប្រមាណដល់ចុងក្រោយតា2លានព្រះអង្គហ៎2លានព្រះអង្គនេះណាសរុបមកគឺសុទ្ធតែមកត្រាស់ដឹងជាពុទ្ធក្នុងឋានមនុស្សទាំងអស់ណែឃើញលោយហ៎ញោមអូអស់ចាមកសម្បើមទៀតចឹងបានន័យថាញោមឥឡូវនេះកតិសម្បត្តិដល់ព្រមថាជាមនុស្សហើយណាញោមណាមនុស្សហើយបើមនុស្សហើយម៉ោង 7:08 ហើយមនុស្សហើយដល់ព្រមហើយដល់ព្រមមនុស្សហ្នឹងហើយចឹងមនុស្សហ่ะចឹងមនុស្សស្មារាប់ឲ្យស្ដាប់ណាមនុស្សព្រះពុទ្ធក៏កើតជាមនុស្សដែរព្រះពុទ្ធមិនមែនអតិទេពទេព្រះពុទ្ធមិនមែនជាទេវតាមិនមែនជាព្រមទេព្រះពុទ្ធគឺជាមនុស្សមានម្ដាយមានឪពុកនិយាយចឹងហ្នឹងបាច់ព្រះមាតាព្រះបិតាមានម្ដាយឪពុកដូចយើងដែរមាននគរដូចយើងដែរព្រះអរហន្តាអរហន្តីប្រខៃណាស្របសុទ្ធតែជាមនុស្ស
ចូលទៅស្ដាប់ធម៌ពុទ្ធបានត្រាស់ដឹងបដិបត្តិធម៌បានត្រាស់ដឹងសុទ្ធតែមនុស្សមែនមែនញោមស្ដេចចក្រពត្តដែលមានរតនៈ7យ៉ាងមិនមានអ្នកណាមានដូចនោះពះដៃមរៅមាសធ្លាក់ធំជង្គង់ក៏ជាមនុស្សឃើញទេញាតិញោមហេតុអីបានស្មានថាព្រំក៏ចេញវាមនុស្សទៅព្រំទៅកើតឋានព្រំហ្នឹងគឺពីមុនជាមនុស្សបដិបត្តិសមាធិវិបស្សនាចម្រើនអប់រំចិត្តសម្រាប់ធរជាន់ខ្ពស់ទៅជាព្រំចឹងក្រនបើណាយើងឥឡូវដល់ព្រមដោយកតិសម្បត្តិហើយកើតមកមនុស្សក្រណាស់ឥឡូវបានកើតមកហើយតិចទៀតនៅ5ទៀតឥឡូវបានមួយហើយណាញាតិញោមណាបានមួយហើយទី2កាលៈសម្បត្តិដល់ព្រមដែលជាកាលល្អគឺមានព្រះពុទ្ធសាសនាណែអានេះក៏ដល់ព្រមដែរព្រោះឥឡូវនេះញោមពងធ្វើក្នុងព្រះពុទ្ធសាសនាហើយមែនមែនញោមស្ដាប់ធម៌ធ្វើចង្ហាន់ប្រសង់ធ្វើអំពើល្អក្នុងសាសនាទាំងនៅស្រុកអូស្ត្រាលីទាំងនៅស្រុកខ្មែររបស់យើងអញ្ចឹងបានហើយតាន់ហើយសាសនានេះទោះបីនៅក្នុងប្រទេសអូស្ត្រាលីនេះមិនមែនជាប្រទេសដែលយកពុទ្ធសាសនាជាសាសនារបស់រដ្ឋហើយមិនមែនជាកលែងដែលទូលាយសម្រាប់ឲ្យពុទ្ធសាសនានៅដូចនៅស្រុកខ្មែរយើងតែញោមនៅតែឆ្លៀតបានធ្វើបានទោះបីវត្តមិនមែនវត្តធំដុំដូចនៅស្រុកខ្មែរសាលាឆាន់ទៅតឹង100បដោយ200ក៏ដោយតែនៅតែឆ្លៀតបាននៅធ្វើបានមែនទេញាតិញោមណានេះដល់ព្រមសម្បត្តិរបស់ញាតិញោមមួយទៀតហើយកាលៈសម្បត្តិទី3ទេសៈសម្បត្តិគឺដល់ព្រមទៅដោយប្រទេសដែលមានសិទ្ធិសេរីភាពនិងដែលមានកលាយសំរុំទទួលយកនៅខ្លួនញោមហ្នឹងបានបំពេញបុណ្យកើតអញ្ចឹងកលាយនេះឃើញមកវត្តក៏គេអត់ចាប់យើងយកទោសអូសដំណើរអីមែនទេញាតិញោមណាមកប្រគេនចង្ហាន់ប្រសង់មែនហ្នឹងនិយាយហ្នឹងមកដូចមួយខែទេមក29ថ្ងៃគេចាប់ដាក់គុកសង្ស័យយកអភិនឲ្យមនុស្សម្នាក់នោះអត់ទេដូចអត់មានទេមែនទេញាតិញោមដងញោមមកដល់ទីនេះក៏អញ្ចឹងដែរគាត់ថាយើងមានច្បាប់មានទម្លាប់គេជូនដំណឹងគេថាកន្លែងនេះជាស្អីកន្លែងនេះជាស្អីទៅវាចប់សាច់ការទៅហើយអញ្ចឹងវាអត់មានតែបញ្ហាទេសម្រាប់ស្រុកខ្មែរអញ្ចឹងដែរស្រុកខ្មែរក៏ដូចគ្នាដែរវត្តកន្លែងណាក៏យើងទៅធ្វើបន់បានកន្លែងណាក៏យើងទៅធ្វើទៀនបានមិនដោយកាលសម័យសង្គ្រាមរត់ទៅនេះរត់ទៅនោះហោអាកន្លែងធ្វើបន់បានណាអត់មានទេវត្តណាក៏ទៅបានធ្វើបន់ឯណាក៏បានទៅស្ដាប់ធម៌ឯណាក៏បានអញ្ចឹងសម្បត្តិទី3នេះក៏ដល់ព្រមដែរដល់ព្រមហើយហ្នឹងហើយចាំទៅដល់ចុងបញ្ចប់ត្រឡប់មកវិញអេវ៉ាំងហ្មងទី4កុលៈសម្បត្តិគឺសំដៅទៅលើតកូលអ្នកតកូលហ្នឹងគឺសំដៅទៅលើគ្រួសារគ្រួសារនេះបើយើងនិយាយពីតកូលពូជវាវែងពេកណាញោមវែងណាតាំងពីលើមកតាទួតលួតទលាមកវាយូរពេកតែយើងនិយាយត្រឹមតែប្តីឲ្យប្រពន្ធបានណាគេហៅតែគ្រួសារដែរអញ្ចឹងឯងញោមហីហ្នឹងហើយអញ្ចឹងពិបាករត់គ្រួសារដែលមានតកូលដល់ព្រមដល់ជាអ្នកយល់ស្របគ្នាញាតិញោមអាពាក្យយល់ស្របគ្នាហ្នឹងបានថាបើប្តីធ្វើល្អប្រពន្ធនឹងវាស្របជាមួយគ្នា
ប្តីប្រពន្ធចង់រក្សាសិលចង់ធ្វើបុណ្យធ្វើទានប្តីប្រពន្ធនឹងយល់ស្របគ្នាអាហ្នឹងគេហៅថាកុលសម្បត្តិហើយអញ្ចឹងឯងសម្បត្តិអញ្ចឹងមិនបានគ្រួសារខ្លះប្តីយល់ទៅផ្សេងប្រពន្ធយល់ទៅផ្សេងតាំងទ្រូងហ្នឹងខ្ញុំប្របាក់រស់ហើយខ្ញុំញាតិខ្ញុំធ្លាប់មានប្តីប្រពន្ធដឹងហើយអាត្មាវាកំឡោះកំឡោះឲ្យចេះហ្មងនេះហើយខ្ញុំមានប្តីប្រពន្ធធ្លាប់ដឹងហើយមែនទេប្របាក់ណាតាំងទ្រូងហ្នឹងអាពេលដែលឯងចង់ធ្វើអាហ្នឹងគេមិនចង់ហ៎ហើយដល់តែពេលឲ្យឯងអត់ចង់ធ្វើបែរជាទៅជាគេចង់ធ្វើវាដូចទៅដូចមិនទេដូចដូចឆ្វេងផងស្ដាំផងអមៃប៉ុន្តែបើសិនតែយើងថាទៅកើតទៅស្រាប់តែគ្រួសារទាំងអស់ទៅកើតមួយយើងដូចយើងសប្បាយចិត្តទេសប្បាយអញ្ចឹងគេត្រូវការអញ្ចឹងគេហៅថាអ្នកកុលសម្បត្តិដល់ព្រមដោយតកូលដែលជាអ្នកកាន់ពុទ្ធសាសនាមែនទេញោមណោហើយងាយរកទេតកូលម៉ាក់ម៉ាក់នេះនោះរកបានដោយកម្រអញ្ចឹងអ្នកដែលបានអញ្ចឹងសិតតែអូសម្បើមណាស់ញោមញោមអើយញឹមទុកទៅអស់ចាណាតកូលខ្ញុំអស់ចាណាតកូលខ្ញុំថ្ងៃសិលណានោះມັນស្មាធ្លាប់ទេថានិស័យដែលជួបគ្នានោះມັນនិស័យមិនមាន3ມັນអញ្ចឹងឯងញោមទៀនសិលហើយភាវនាມັນអញ្ចឹងហើយបើនិស័យនឹងមានហើយនឹងកុលសម្បត្តិនឹងមានជួបគ្នាទៀតហើយបើមួយងាវទៅនេះមួយងាវទៅនោះងាយទេណាញោមណាអើហើយភាកច្រើននឹងតែប្រុសស្រីស្រីខ្លះប្រុសខ្លះខូចទាំងអស់មិនថាណាល្អទេណាស់តែពេលខ្លះវាដូចដំណំឲ្យខូចអាគេត្រូវតែធ្វើល្អអាឯងនេះទៅប្រឆាំងគេអាឯងគេចង់ធ្វើល្អអាឯងនេះទៅប្រឆាំងគេនឹងអត់ស្រួលទេមែនទេញាតិញោមណាហ្នឹងហើយនឹងទីម៉ានទី4ណាប្រហែលម៉ោង 8:75 នាទីទី4ណាទី5គឺឧបធិសម្បត្តិនេះឧបធិសម្បត្តិហ្នឹងព្រមទាំងអស់ក្នុងអវយវៈរបស់យើងមានទាំងអស់ឥឡូវអវយវៈអ្វីដែលសំខាន់ជាងគេដែលនៅដែលយើងឃើញហ្នឹងយើងមានអស់ហ្នឹងដៃមាន2អីគេហ៎2ហ៎ប្រហែលបើនិយាយពីម្រាម5ញោមខ្លះលើសហ៎ដល់មួយខាងនេះ6មួយខាងនេះ5ហ៎ឡើងមកដល់10ហ៎លើសយើងទៀតប្រអញ្ចឹងដៃមាន2ហើយជើងមាន2ហើយតិចៀក2ភ្នែក2មាត់1ហើយស្រាប់ដល់ពេលតិចៀកក៏មិនថ្លង់មាត់ក៏មិនកលហើយក្នុងខ្លួនអវយវៈនេះក៏អត់មានឈួតលីលាដែរចឹងញោមឥឡូវមានអស់ហ៎ណែសំណាងបាត់ឃើញទេញាតិញោមអាត្មានិយាយចឹងនឹកឃើញដល់ប្អូនអាត្មាប្អូនស្រីណាញោមរូបអូរូបគាត់រាងស្អាតដែរតើប្អូនអាត្មាតែអានេះថ្លង់អានេះនិយាយមិនបានចឹងបានន័យថាគ្នាមកដែរតែមកវាអត់ព្រមឃើញទេញាតិញោមមកអត់ព្រមដៃជើងមុខមាត់មែនតែមកសំលេងអត់ព្រមមកជាមួយអាតិចដែលលឺនឹងអត់ព្រមមកជាមួយហើយបាត់តែ2នឹងខាតអស់មកកកោកញោមចង់ស្ដាប់ធម៌បើអត់មានតិចស្ដាប់លឺដែរឃើញទេអត់ទេមែនទេញាតិញោមញោមចង់ពោលព្រះរស់សវេចាប៉ែនបលាហែងពិរោះពិសាឬដូចចង់និយាយទេសនាដោយអាត្មាស្រាប់តែក៏ទៅរួចដែរអញ្ចឹងសម្បត្តិមួយនឹងបរាជ័យបាត់មែនទេញាតិញោមមែនទេឬក៏មិនអញ្ចឹងឯងពីការជើងទាំង2ចង់បើកឡានចង់ជិះម៉ូតូចង់ដើរចង់អីក៏វាដូចវាបាត់អ្វីមួយទៀតដែរឬបើមិនអញ្ចឹងគ្រាន់តែដៃនឹងពីការមកខាងមកជាហៀងអីចឹងទៅស្អាប់បើចង់ថ្វាយអង្គព្រះទៅថ្វាយអញ្ចេះទៅវិញ
ចង់ឲ្យដូចគេហ្នឹងវាអត់មានមកអំពីសម្បត្តិយើងវាអត់ដល់ហើយកំតូចចិត្តញាតិញោមកាលណានិយាយចឹងញោមតែមានដៃមួយចិហៀងមានជើងមួយចិហៀងមានភ្នែកមួយចិហៀងមានត្រចៀកមួយចិហៀងចំមកមកចេះកំតូចចិត្តថាសម្បត្តិយើងវាអត់ទាន់គ្រប់ហើយបើដឹងអត់ទាន់គ្រប់ព្យាយាមរកថែមឲ្យគ្រប់ឥឡូវចាំបើអ្នកគ្រប់មកហើយគ្រប់ហើយអញញឹមអញញឹមសិនណាញោមអញញឹមតែអញគ្រប់ហើយចុះបើគ្រប់ហើយលើស្រាប់ប្រព្រឹត្តធម៌អត់ឲ្យវាមានទៀតប្រព្រឹត្តធម៌ឲ្យវាវិលះបានដៃបានអីមកស្អាតសមមកម្រើមេដាបេដាមកគ្រប់បរតនៈត្រៃពុទ្ធវធម៌ប្រសពបានដៃស្អាតវាអត់គិតទៅធ្វើអាហ្នឹងវាអត់គិតយកអាដៃនេះតែតបកាប់ចាក់អីចឹងទៅសពគ្រប់ទាំងអស់អាហ្នឹងថ្ងៃក្រោយមកអាដៃហ្នឹងមកដូចយ៉ាប់តិចហើយមែនទេញោមណងមាត់បានមកនិយាយបានតែដល់និយាយវានិយាយអត់ខ្លឹមសារនិយាយកាលណាគេឆ្លោះកាលនោះនិយាយកាលណាបែកអារឿងហ្នឹងដោយសារតែមាត់និយាយបែកហ្នឹងហ្មងនិយាយបែកហ្នឹងមិនមែននៅនេះណានិយាយដល់និយាយបែកហ្នឹងគឺមិនដឹងអ្នកណាទេណាញោមបើហ្នឹងហើយនិយាយចឹងមាត់ចាប់ដើមនិយាយគឺមានបញ្ហាអញ្ចឹងមាត់ល្អដែរតែខុសចាញ់អ្នកកោផងឃើញទេញាតិញោមមួយទៀតសម្បត្តិនេះអវយវៈនេះដល់ព្រមហើយយើងត្រូវសប្បាយចិត្តខ្លួនយើងហើយព្យាយាមថាខ្ញុំពិសេសណាស់ខ្ញុំបានដល់ព្រមគឺគ្រប់យ៉ាងអ្វីដែលខ្ញុំមានហើយតែខ្ញុំអត់ឲ្យបន្តដំណើរទៅមុខទៀតនឹងវាបាត់អវយវៈខ្ញុំមួយណាទេណាញោមណាទី5ចប់ជីទី6ចូលដល់ទី6ចូលគឺចិត្តចប់បាត់ហើយគឺតដ្ឋិសម្បត្តិដល់ព្រមដោយកាយយល់ដល់ព្រមដោយសមាទិដ្ឋិហ្នឹងចំក្រោយគេហ្នឹងសមាទិដ្ឋិហ្នឹងចំក្រោយហ្នឹងអូអ្នកមានសមាទិដ្ឋិហ្នឹងគឺអត់លុយសោះក៏សុបាយចិត្តដែរបើអ្នកមានមិច្ឆាទិដ្ឋិលុយរាប់លានក៏ពិបាកទៅសែបគប់ដែរមែនទេញោមមនុស្សដែលយល់ឃើញអ្វីដែលវាមិនជាសេចក្តីល្អលុយរាប់លានក៏ពិបាកទៅសែគប់ដែរតែបើមនុស្សដែលមានសមាធិអត់លុយសោះក៏សប្បាយចិត្តនឹងសែគប់គាត់ដែរព្រោះកាលណាសែគប់គាត់វាមិនឃើញវិនិច្ឆ័យអីសោះហើយតែអ្នកមានអ្នកអីអាសែគប់មិនស្រួលដូចចាស់ថាតបៅអត់ឈឺទៅយកឈើចាក់ភ្នែកមិនខ្វាក់ទៅយកដៃខ្វេះអញ្ចឹងទៅតបៅមិនឈឺយកឈើចាក់ភ្នែកខ្វាក់យកដៃខ្វេះខ្លួនមិនប្រឡាក់ទៅយកផេះយកមកប្រឡាក់ទៀតឲ្យប្រឡាក់ថែមឃើញទេអញ្ចឹងបានន័យថាវាអត់ស្រួលទេអញ្ចឹងពេលខ្លះឲ្យតែសមាធិព្រមដោយការយល់ព្រមដោយការដឹងព្រមដោយការពិចារណាព្រមដោយហេតុផលអានេះគឺបើព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងវិញថាជាមជ្ឈមបដិបទាមួយក្នុងសមាធិហ្នឹងឯងជាផ្លូវមួយសម្រាប់ដើរទៅកន្លែងផុតទុក្ខផងដែរអនុមោទនីហ្នឹងហើយឲ្យសាធុរឿងធូរទ្រូងតិចទៅព្រោះថាដូចអានេះឲ្យញោមយល់មកកលៈអញ្ចឹងទៅណាញោមណាថានេះសម្បត្តិដែលយើងបានហើយដែលយើងដល់ព្រមហើយដែលយើងមានហើយសរុបសេចក្តីមកវិញសម្បត្តិនេះបើញោមមានហើយព្យាយាមរក្សាវាទុកបើញោមមិនទាន់មានទាំង6នេះញោមព្យាយាមស្វែងរកឲ្យបានណាញាតិញោមណាព្យាយាមស្វែងរកឲ្យបានដូចជាសម្បត្តិដូចជា
ឧបតិសម្បត្តិហ្នឹងកាយវិការបាត់កន្លែងណាបាត់កន្លែងណាឬក៏ដូចជាកុលសម្បត្តិហ្នឹងបានខ្លួនប្រពន្ធមកទៅជាអញ្ចេះប្តីទៅជាអញ្ចោះចិត្តវាមិនស្មោះអញ្ចេះស្មោះចោះអាហ្នឹងត្រូវស្វែងរកអាហ្នឹងឲ្យវិញឲ្យបានព្រោះត្រូវស្វែងរកនៅឯណាថាវាអត់មានដាក់លក់តាមផ្សារទេវាមានតែមកស្វែងរករបៀបអញ្ចឹងខំប្រឹងបំពេញបន្តទៅទៀតបានជាខ្ញុំវាខ្វះមកអំពីកាលពីមុនខ្ញុំវាអត់ធ្វើឥឡូវបើសិនជាដឹងតែខ្ញុំខ្វះឥឡូវខ្ញុំខំរកវាឲ្យវាគ្រប់វិញខំធ្វើបន្តណាខ្ញុំណាញាតិខ្ញុំបាទអញ្ចឹងទី1កតិសម្បត្តិដល់ព្រមដោយកើតជាមនុស្សទី2កាលៈសម្បត្តិដល់ព្រមដោយកាលដែលមានពុទ្ធសាសនាទី3ទេសៈសម្បត្តិដល់ព្រមដោយប្រទេសកន្លែងនៅអាចធ្វើបុណ្យធ្វើទានបានទី4កុលសម្បត្តិដល់ព្រមដោយតកូលអ្នកកាន់ពុទ្ធសាសនាដូចគ្នាយល់ដូចគ្នាទី5ឧបតិសម្បត្តិមានកាយវិការអវយវៈអីសពគ្រប់ស្មើគ្នាមិនខ្វះមិនកន្លះហើយទី6គឺតតិសម្បត្តិដោយសមាតតិសុំសម្បត្តិទាំង6យ៉ាងដកជាប់នៅក្នុងចិត្តរបស់ញាតិញោមនិងក្នុងកាយវិការការប្រព្រឹត្តបុណ្យកុសលរបស់ញាតិញោមគ្រប់រូបសូមអនុមោទនាការសម្ដែងធម៌ទេសនាប្រមាណប៉ុណ្ណេះមានការលើសលោះខ្វះខាតយ៉ាងណាសូមញាតិញោមអភ័យទោសជាពិសេសមុននឹងសម្ដែងធម៌បាញ់មិញនោះសូមពុទ្ធបរិស័ទអភ័យទោសផងព្រោះពេលខ្លះនិយាយទៅវាមិនសមរម្យប៉ុន្តែយ៉ាងណាក៏យកពិចារណាហើយចាំរិះគន់ក៏បានដែរបងមុននឹងចប់សូមលើកបន់វសាលប្រគេនប្រគុណម្ចាស់គ្រប់ព្រះអង្គជួនញាតិញោមបានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្កេតពេលអ្នកសម្បត្តិថាទេសនាចប់ប៉ុណ្ណេះអេវ៉ាំង